ជួយពន្យល់តើការសម្លាប់សត្វដើម្បីប្រគេនចង្ហាន់ព្រះសង្ឃបាបដែរឬទេបើមិនមែនការសម្លាប់ព្រះសង្ឃក៏គ្មានអីឆាន់ដែរគុំអានឹងយើងភ្ជាប់ទៀតដែរបើសួរមកកណាត់ម្ដងមកកណាត់អានឹងសំណុកឆ្លើយបើសម្លាប់សត្វដើម្បីប្រគេនចង្ហាន់លោកបាបមានបុណ្យអីទេមកសម្លាប់ចំពោះទៅហើយអឺដូចជាជីវមកកោមារផុតឯសួរព្រះអង្គឬក៏ឧបាសកអីដែលសួរព្រះអង្គថាតើការសម្លាប់សត្វយកសាច់ដើម្បីប្រគេនភិក្ខុសង្ឃនឹងជាបុណ្យទេសួរចឹងសួរតែមកកណាត់ចឹងណាកុំសួរអាមកណាត់ទៀតអាមកណាត់ទៀតទុកដោះស្រាយតាមក្រោយអឺព្រះអង្គថាបាប5អាសម្លាប់សត្វដើម្បីប្រគេនលោកនោះបាប5ដងមានបុណ្យអីទេអត់មានបុណ្យអីទេអាសម្លាប់ឲ្យលោកឆាន់ហ្នឹងទី1បើនិយាយពីអ្នកដែលមានសត្វឲ្យប្រើឲ្យគេទៅចាប់សត្វហ្នឹងគាត់ណប្រើឲ្យគេទៅចាប់សត្វហ្នឹងមកអាចិត្តនេះអកុសលម្ដងនេះបាបម្ដងដល់ពេលអ្នកនោះទៅចាប់សត្វហ្នឹងមកសត្វហ្នឹងវាភ័យវាខ្លាចនេះអត់មានធម៌មេត្តាអីចាប់អាសត្វហ្នឹងបាបម្ដងទៀតហើយយកមកសម្លាប់សត្វហ្នឹងស្លាប់ដោយឈឺចាប់បាបម្ដងទៀតហើយដល់ពេលបានយកចំអិនទៅប្រគេនលោកទៅនឹងនាំឲ្យអ្នកស្រុកតេះដៀលថាលោកនេះឆាន់សាច់ដែលគេឧទ្ទិសឲ្យឃើញណាហ្នឹងទោសមួយយ៉ាងទៀត5អាត្មារាប់វាមិនគ្រប់ប៉ុណ្ណាមិនដឹងខ្វះតាមួយហ្នឹងហើយអញ្ចឹងអត់មានបុណ្យទេផងសម្រាប់ឲ្យឆាន់ហ្នឹងអត់មានបុណ្យទេផងព្រោះការសម្រាប់ហ្នឹងអត់មានបុណ្យទេបានបើស្ដាប់មិនតន់ឧទាហរណ៍អញ្ចេះឧទាហរណ៍ថាយើងសម្រាប់ហូបខ្លួនឯងនេះរៀបតាំងពិសាស្រាប់តែលោកមកបិណ្ឌឃើញក៏យកដាក់តែហ្នឹងបន់ព្រោះអត់មានពាក់ប៉ុណ្ណឹងសម្រាប់ទេព្រោះសម្រាប់ទឹកដៅផ្សេងទឹកដៅដើម្បីបរិភោគខ្លួនឯងឃើញទេអត់មានថាសម្រាប់ដើម្បីឲ្យលោកទេតែសម្រាប់ដើម្បីឲ្យលោកហ្នឹងគ្មានបន់ស្អីទេអត់ទេអើសំណួរដែលសួរថាបើមិនសម្លាប់សត្វប្រសងក៏គ្មានអីឆាន់គ្មានតាមគ្មានទៅណាមិនក៏រឿងឆាន់នឹងត្រូវឲ្យគេសម្លាប់គ្មានតាមគ្មានទៅយ៉ាប់ហើយពួកយើងអ្នកអត់រស់ស៊ីអីគេឲ្យអីឆាន់ហ្នឹងស្មើនឹងអ្នកសុំទានណាលោកទៅកំងអីចាំបានញោមនោះនេះគាត់ចេះឆ្ងល់ហើយអាត្មាមិនក៏មិនដែលឮថាប្រៃពេកសាបពេកគាត់ឆ្ងល់ទេណាប៉ុណ្ណាក៏បានជីវិតយើងត្រូវរស់នៅអញ្ចឹងប៉ុណ្ណាក៏បានប្រៃក៏បានសាបក៏បានវិញក៏បានអញ្ចឹងពួកយើងអត់អ្នករស់ស៊ីហងលោកគាត់នោះនេះមិនឆ្ងល់ហើយអាត្មាឆ្លើយហ្នឹងមកបាន2ឆ្នាំជាងហើយជិត2ឆ្នាំកន្លះគាត់មិនដែលឮថាអាត្មាហ្នឹងទេអានេះឆ្ងាញ់អានេះមិនឆ្ងាញ់ទ
ទេជីវិតយើងត្រូវអញ្ចឹងប៉ុណ្ណាក៏បានមានតាមតណ្ហាតាមតណ្ហាយើងចង់ឆ្ងាញ់ដល់យើងទៅរកស៊ីខ្លួនឯងទៅរកលុយខ្លួនឯងចឹងមិនលោកបរទេសមួយលោកឆ្លើយតំណងគេថាលោកអត់សម្លាប់ប៉ុន្តែឆាន់សាច់អីអីចឹងដែរតែចុះលោកមានតកម៉ង់អីលោកអ្នកសុំទានហ្នឹងគេឲ្យអីស៊ីហ្នឹងហ្នឹងលោកតែអញ្ចឹងជីវិតលោកដល់អញ្ចឹងបើវាអត់ប៉ះពាល់មួយសัตว์ហ្នឹងបើថាកម៉ង់អានេះកម៉ង់អានោះអាហ្នឹងវាយ៉ាប់ហើយសានទឹមខ្ញុំកណាទឹមសាននៅក្រុង Wellington អ្នក New Zealand អូសាធុអេ New Zealand ដូចខានទៅអាត្មាអឺមគណៈមានចំណល់ថាតើហេតុអ្វីឃើញខ្មែរយើងនិយមធ្វើបុណ្យកសាងទេវត្តមិនសូវធ្វើបុណ្យយកសាងបណ្ណាល័យសម្រាប់ឲ្យកូនខ្មែរអានសិភោសោះសំណូមពរឲ្យដឹកគុណជួយបញ្យលឲ្យខ្មែរយើងកសាងបណ្ណាល័យឲ្យបានច្រើនព្រោះឥឡូវគេលឺហើយខ្មែរទាំងឡាយស្ដាប់គាត់គាត់និយាយត្រូវហ្នឹងហើយបណ្ណវត្តហ្នឹងក៏មិនអត់ប្រយោជន៍ទេបើវត្តកសាងដើម្បីធ្វើសាលារៀនដើម្បីបរៀនលោកមិនអត់ប្រយោជន៍ទេបើថាកសាងឲ្យដើម្បីតែទៅរឋានសួគ៌ហ្នឹងអត់ប្រយោជន៍ទេព្រោះឋានសួគ៌គេទៅមិនបាច់ទៅវត្តទេទៅផ្លូវចិត្តតែហ្នឹងតែចិត្តស្អាតបានណាអូវត្តមិនថាវាអត់ប្រយោជន៍សោះទេបើអត់វត្តនឹងលោកនៅឯណាមិនខាន់ថាដូចនិយាយអញ្ចឹងថាបើគ្រាន់តែធ្វើដើម្បីតែបន់ប្រយោជន៍ផ្ទាល់ខ្លួនថាងធ្វើបន់ចេះកើតឋាននេះឋាននោះណានឹងអត់ប្រយោជន៍ប៉ុន្តែបើថាវត្តទុកជាលេណឋានជាគ្រឹះស្ថានជាកន្លែងសិក្សាបណ្ដុះបណ្ដាលទាំងផ្លូវកាយផ្លូវចិត្តសិក្សាបរិយ័តនិងបដិបត្តិផ្លូវចិត្តអប់រំមនុស្សអានឹងមានអីខាតវត្តល្អតាស្រេចយើងប្រើអញ្ចឹងណាស្រេចយើងប្រើវត្តនោះឧទាហរណ៍ដូចវត្តវៀតណាមអីគេធ្វើវត្តធំប្រពន្ធណាណាគេទុកកន្លែងហ្នឹងជាកន្លែងបដិសមនុស្សជុំវិញវត្តគេធ្វើអាគារដើម្បីយកនិស្សិតស្រុកគេមករៀនហ្នឹងហើយមានអីអាក្រក់វត្តអត់អីអាក្រក់ទេដូចយើងពីដើមយើងតែងតែដឹងគុណវត្តថាចេះពីវត្តអីនោះហ្នឹងហើយឃើញអាចាស់ចាស់ឥឡូវគាត់នៅតែនឹកឃើញគុណវត្តកថាកឋិនតនេះតនោះដោយសារកលកតនៅវត្តមានវត្តជាទីស្នាក់អាស្រ័យនោះនៅសិក្សាជាមួយលោកអីចឹងទៅរៀនចេះដឹងពីវត្តចឹងទៅស្រេចតែយើងប្រើតែប្រើមិនត្រូវវត្តខ្លាចជាគុកដោយសម័យពលពតចឹងហ្នឹងហើយតែប្រើត្រូវវត្តនឹងល្អជាកន្លែងសិក្សាគោរពប្រតិបត្តិបងហើយតាមវត្តនឹងគួរតែមានបណ្ណាល័យកន្លែងសភើកន្លែងអីឲ្យបរិស័ទនឹងទៅបានអានប៉ុន្តែមិនកសាងចោលបើមានបណ្ណាល័យតើមានអ្នកថែរក្សាអ្នកប្រាប់ថាទៅអានមិនអានមិនទៀតអាហ្នឹងតែមានតែបណ្ណាល័យដាក់ទៅសភើនឹងគ្រាស៊ីអស់លើមួយទៀតអឺពួកជាតិកូនខ្មែរតើបុណ្យអភិសេកមានន័យយ៉ាងណា
អភិសេកជាពិធីជាពិធីយើងវាយកពាក្យបុណ្យទៅភ្ជាប់ពិធីចឹងបានបុណ្យអូយបុណ្យដឹងបុណ្យស្អីខ្លះទេបុណ្យនេះបុណ្យនោះបុណ្យនេះបុណ្យនោះបុណ្យនេះបុណ្យនោះហើយវាត្រូវចែកទៅអាចារ្យនេះធ្វើបុណ្យនេះអាចារ្យនោះធ្វើបុណ្យនោះលោកសូត្របុណ្យនេះគេសូត្រធម៌នេះបុណ្យនោះក៏សូត្រធម៌នោះកាលពីមុនមកចេះតែជឿតាមគេចឹងដែរបុណ្យនេះត្រូវសូត្រធម៌ចេះចេះចេះបុណ្យខ្មោចត្រូវសូត្រចេះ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 ថាតាមគេចឹងទៅដល់សរុបមកគ្មានផងស្រេចគេថាមានពុទ្ធឯណាមកកំណត់ឲ្យសូត្រនេះសូត្រនោះវាអត់បុណ្យវានៅក្នុងចិត្តនេះប៉ុន្តែដល់ធ្វើពិធីយើងយកពាក្យបុណ្យទៅដាក់ក្នុងបើឈប់ឲ្យញាតិញោមច្រឡំរឿងបុណ្យពិធីថាពិធីហ្មងអាហ្នឹងបែបឡែងច្រឡំហើយបុណ្យវាមាននៅពិធីអីបុណ្យក្នុងចិត្តនេះបើសិនជាយើងកុំឲ្យច្រឡំឧទាហរណ៍ពិធីតាំងស្គាល់ពិធីជុំបិណ្ឌពិធីអរេងបច្ចោសីមាពិធីកុំដាក់ពាក្យបុណ្យនោះហ្នឹងដោយសារយើងយកពាក្យបុណ្យយកទៅដាក់ហ្នឹងច្រឡំអស់លីងហើយបានយើងច្រឡំទៅខ្មែរធ្វើបុណ្យអូយធ្វើប៉ុណ្ណឹងរងកម្មអូយរងមានធ្វើបុណ្យនេះណាធ្វើពិធីនោះបុណ្យវាស្អាតកាយវាចាចិត្តអីណាប៉ុន្តែយើងវាច្រឡំអស់ទៅរាល់ថ្ងៃហ្នឹងឥឡូវពយលអភិសេកអភិសេកមិនសរសេរអញ្ចឹងទេអភិនឹងសស្រអេកមិនធូរទេណាអភួស្រអេហើយសស្រអេកឬវាមកពីចទេអភិនឹងសេចក្ដីប្រែតែស្រោចស្រពតកុំតំកើងអភិសេកដូចស្ដាច់អញ្ចឹងគឺអភិសេកឲ្យឡើងសោយរាជរាជាភិសេករាជនឹងអភិសេកនឹងតំកុំតំកើងព្រះអង្គម្ចាស់ឲ្យទៅជាស្ដេចហៅថាអភិសេកស្ដេចអញ្ចឹងដល់គេយកមកប្រើដូចជាយកដំណើររឿងដោយសារយើងកសាងពុទ្ធរូបទៅដូចថាជាងធ្វើប្រឡាក់ប្រឡោះអីចឹងទៅដូចយកមកថ្វាយអង្គមដូចជាមិនអស់ចិត្តអញ្ចឹងត្រូវតំកុំតំកើងព្រះអង្គធ្វើពិធីអីមួយហើយថាពិធីអភិសេកស្រោចស្រពសុគន្ធវេរីសូត្រសាគុណព្រះអង្គអីចឹងទៅហើយក៏យកតាមដំណើរពេលព្រះអង្គបានត្រាស់កាន់យកដំណើររឿងហ្នឹងណាហើយទៅយកធ្វើមែនតេនខុសទៀតបើគ្រាន់តែយកជាឧទាហរណ៍បានតែបើថាយកមែនតេនខុសទៀតអត់មិនបានខុសការអាត្មានុសាមណេរចេះតែអង្គុយឆ្ងល់ហើយចុះតាហ្នឹងអោព្រះឲ្យអីទៅមួសព្រះទៀតហ្នឹងនៅវត្តមួយនៅវត្តហើយវត្តក្រោមនៅស្រុកគិរីវង្សខេត្តតកែវអាត្មានៅគូនេនវ៉ាកងទៅលេងនៅនឹងស្នាក់នៅនឹងបានកន្លះខែមួយខែធ្វើធ្វើបុណ្យអភិសេកធ្វើពុទ្ធរូបថ្មីអីលោកធ្វើពិធីបំពោះព្រះហ្នឹងវាទៅជាចឹងទៅអាត្មាវាមិនយល់អីទេប៉ុន្តែថាឆ្ងល់ហើយមិនទៅចឹងទៅយើងក៏មិនដឹងរួពាក្យអធិប្បាយស្អីឃើញនៅគូនេនក៏អានោះតែដឹងថាវាអត់ត្រូវវាមិនត្រូវហើយយើងបួសតពីព្រះមកហើយស្រាប់ទៅបំពោះព្រះវិញវាមិនត្រូវលោកទៅធ្វើកោចិញ្ចើមទៅធ្វើលៀងមាត់ព្រះអង្គហើយទៅលោកធ្វើឧបជាឲ្យព្រះទៅតដេញបារមីពីពុទ្ធរូបចាស់ឲ្យចូលមកបារមីពុទ្ធរូបថ្មីឃើញទេឃើញមច្ឆាទិដ្ឋិទាំងស្រុងហ៎មិនមែនត្រឹមតែវាមិនមែនបុណ្យទេណាបាបដល់កពូលអាហ្នឹងយល់ខុសយើងឯណាទៅបញ្ចោបារមីឲ្យពុទ្ធនោះបារមីស្អីបារមីធោះជា
ជាហេតុនាំឲ្យឆ្លងសេចក្តីទុក្ខទៅមានទានមានសិលឃើញនេះទានបារមីសីលបារមីព្រះអង្គអ្នកអន្សមពេញបរិបូររបស់ព្រះអង្គយើងទៅបញ្ចូលស្អីយើងនោះលក្ខិលក្ខៈបធុជជនកិលេសញុកហើយឯងទៅបញ្ចូលបារមីឲ្យព្រះពុទ្ធឃើញទេហើយវាអត់មានអ្នកបកស្រាយអញ្ចឹងញាតិញោមទៅមកវងមកវាយនឹងអញ្ចឹងអាទាំងអង្គហើយតែយើងអត់ធ្វើតាមលោកតានោះគាត់ខឹងទីឥឡូវហើយព្រោះអត់បានបារមីចូលឃើញទេអញ្ចឹងបានថាអាវាត្រូវតែអញ្ចឹងហើយបើសង្គមនឹងនាំគ្នាធ្វើតែអញ្ចឹងអត់រៀនអត់សូត្រនឹងឯងទុកបីដកចោលអត់សិក្សាអត់រៀនសូត្រអត់មានសាលារៀនធ្វើតែពហិយប្រៀបអាចដាក់ពេញគ្មានលោកធ្វើកម្មនឹងវាអញ្ចឹងគ្រប់យ៉ាងវាកើតប្រះចាកហេតុទេវាត្រូវតាមហេតុទេព្រោះយើងអត់រៀនអត់សូត្រអត់មានអ្នកប្រាប់អត់មានអ្នកនិយាយប្រាប់ហើយមានតែអ្នកខឹងអីវាត្រូវតែខឹងហ្នឹងព្រោះគាត់មិនដែលដឹងទៅមិនដឹងម្ដងខឹងអញ្ចឹងឯងខឹងសិនព្រោះគាត់នៅមានពេលខឹងតែគាត់ស្លាប់លែងបានខឹងឈ្មោះក្តីសុខនិងក្តីទុក្ខបែងគុំសពគ្រប់មកសួរថាតើធ្វើយ៉ាងណាដើម្បីកុំឲ្យចិត្តចេះតែគិតតែរឿងដែលមិនតន់នឹងកើតឡើងនៅខាងមុខរឿងអនាគតចេះតែគិតពីនេះពីនោះរឿងអនាគតចេះតែភ័យខ្លាចភ័យព្រួយរឿងដែលមិនតន់កើតឡើងកុំហាមវាចង់គិតអីគិតទៅទាំងទី1វាចង់ភ័យអីភ័យទៅវាចង់គិតអីគិតទៅអាចិតហ្នឹងអញ្ចឹងណាពីព្រោះអាគិតល្វើល្វេហ្នឹងវាជាធម្មជាតិរបស់វាមួយដែរតាធម្មៈគឺធម្មជាតិស្អីគេអាល្វើល្វេគិតច្រើនហ្នឹងអាតែឧទ្ធច្ចៈហ្នឹងល្វើល្វេគិតនេះបន្តិចគិតនោះបន្តិចមិនចង់គិតវាទៅជាគិតហ្នឹងព្រោះអាហ្នឹងវាមាន software របស់វាមួយសម្រាប់គិតអញ្ចឹងណាដូចនៅក្នុង computer ណា function របស់វាធ្វើអីគឺធ្វើហ្នឹងហ่าតែបើកចំអាហ្នឹងវារ៉ាន់អាហ្នឹងអញ្ចឹងធ្វើម៉េចកុំឲ្យគិតថាគិតទៅគិតទៅប៉ុន្តែយើងមានសតិតាមដានវាឲ្យដឹងថាអឺអានេះឧទ្ធច្ចៈតាឃើញទេយើងប្រឡែងវាប្រឡែងវាយើងចេះគិតថាអូយធ្វើម៉េចកុំឲ្យគិតថាឲ្យវាគិតទៅប៉ុន្តែមានសតិតាមវាមួយសតិហ្នឹងតាមវាថាអូអានេះឧទ្ធច្ចៈតាវាកំពុងធ្វើការរបស់វាវាកំពុង process process របស់វាគឺវានាំឲ្យទៅគិតរឿងឯនេះឯនោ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 ះវាមិននៅតែម្ដុំទេអាហ្នឹងហៅថាឧទ្ធច្ចៈល្វើល្វីល្វើល្វីហ្នឹងឯងកន្លែងចម្រើនសតិប្បដ្ឋានពុទ្ធអត់ឲ្យយើងហាមទេបងអត់ឲ្យយើងហាមទេឲ្យយើងមើលវាមើលវាវាគិតអីគិតទៅមើលវាគិតអីគិតទៅប៉ុន្តែមើលវាហើយគិតអីគិតទៅវាជាទូនាទីរបស់វាឥឡូវសាកមើលសាកនេះឈ្មោះក្តីសុខនិងក្តីទុក្ខនឹងសាកមើលថាមកចេះអីច្រើនក៏បានដែរឥឡូវវាចង់គិតអីគិតទៅចិត្តឯងចង់គិតគិតទៅណាឲ្យវាគិតទៅកុំទប់វាតែទប់វាឈឺឡាដូចយើងចង់ទប់ភ្លៀងធ្លាក់ពីលើមេឃអញ្ចឹងណាទប់មិនបានទេអញ្ចឹងធ្លាក់មកប្រើវាឲ្យបានជាប្រយោជន៍ទៅស្រោចតំណាំស្រោចអីងូតជំរះហ្នឹងហើយចឹងចិត្តឯងចង់ល្វើល្វេល្វើទៅក៏ប៉ុន្តែគ្រាន់តែមិននៅក្នុងអំណាចរបស់វា
ឲ្យវាធ្វើការរបស់វាក៏ប៉ុន្តែសតិនឹងដឹងថាអូចិត្តដែលកំពុងតែគិតឯនេះគិតឯនោះនឹងហៅថាឧទ្ធច្ចៈជាចេតសិកមួយបែបអូអានេះកំពុងតែលោតចិត្តនេះកំពុងតែលោតដឹងវាអត់ទប់ទេក្រាន់តែមើក្រាន់តែដឹងអញ្ចឹងណាអញ្ចឹងហើយបានចុងក្រោយពុទ្ធប្រើពាក្យថាត្រាស់ដឹងហ្នឹងមានត្រាស់ទប់ណាចិត្តវេទនាទៅទៅទប់វាតែទប់វាអត់នៅទេគឺមានកូនសោណាជានាមធរមានស្អីទៅចាប់វាជាប់ចាប់វាមិនជាប់ទេកំប្រឹងកំប្រឹងទប់អូយខ្ញុំចង់មិនភ្លេចណាវាចេះតែនឹកថានឹកទៅនឹកឲ្យវាអស់ចិត្តទៅនឹកទៅបណ្ដោយឲ្យវានឹកមើលបងវាលែងចង់ស្អីក៏ដោយអាយើងចេះតែទប់យើងចេះតែហាមនឹងចេះតែចង់ចង់ចង់ដូចដៃស្អីគេអាហ្នឹងស្អីគេគេធ្វើកលឹមកលុងលឹមហ្នឹងស្អីគេហ្នឹងសុំមើលទេសុំមើលទេដបឆ្វាច់អត់មានអីហោះហោះមើលមើលយើងបដ ாய் មើលទៅមិនបាច់ទប់វាលែងចង់មើលអាចិត្តហ្នឹងដូចគ្នាចឹងកណ្ណាដែលវាអាចកឡងដល់វិតកមៈកិលេសឧទាហរណ៍ថាចិត្តចង់សម្លាប់គេកុំបដ ாய் វាទៅសម្លាប់គេបានហើយទប់សិនទៅអានឹងទប់អាធំធំណាអាធំធំនឹងទប់វាសិនប៉ិនបើមានសតិដឹងតន់មិនបាច់ទប់ទៀតមើលអាចិត្តស្អីចង់សម្លាប់គេហ្នឹងហាមើលមុខចិត្តណាចង់សម្លាប់គេហ្នឹងមើលវាឲ្យឃើញអូអានេះទោសៈតើណាអានេះទោសៈតើវាចង់ឲ្យឯងទៅសម្លាប់គេឃើញណាហ្នឹងទ្រាំបានចង់ជេរគេមិនបាច់ទប់មើលមើលចិត្តណាចង់ជេរគេណាមើលមើលអាចិត្តស្អីចង់ជេរគេហ្នឹងអូអានេះទោសៈអីណាស្អីចំណែនគឺខ្មួលខ្មាញ់ធ្វើម៉េចកុំឲ្យចំណែនគេមើលមុខធោអីមុខធម្មជាតិអីក្នុងចិត្តអញនឹងវានាំឲ្យអញចំណែនគេនោះអូអានេះអ៊ីសាតាអូអញ្ចឹងតាឃើញទេខាងមើលតាយើងមិនមួតទួលនាទីមើលទេធូសាក់មើលញាតិយំធូមិនបាច់ទប់ទេអាទប់ប្របាក់ចិត្តហ្នឹងតែទប់ប្របាក់ដូចយើងច្បាច់មិនសៅចឹងច្បាច់ខ្លាំងវាលៀនតាមនេះតាមនេះអញ្ចឹងធ្វើធម្មតាដបតលមុំនេះវាអត់ចេញតាណាទេហ្នឹងឯងរឿងយើងទាំងអស់មិនមែនតែរឿងអ្នកសួរទេអ្នកខ្វល់ខ្វាយញ៉េញ៉ៃច្រើនហ្នឹងដូចតែគ្នាពីព្រោះយើងរស់នៅជាមួយរូបកាយហើយនឹងចិត្តហ្នឹងហើយខ្វល់តែរឿងចិត្តហ្នឹងចិត្តហ្នឹងជួនកាលអារឿងមិនតាន់មកដល់ផងអញ្ចឹងមិនដូចប្អូនម្នាក់គាត់ប្រាប់គាត់ត្រូវគេពឹងកន្លែងការងារហ្នឹងឲ្យជួយផងហ្នឹងជួយផងអីគាត់ជួបទូរស័ព្ទហ្នឹងហើយថាស្អែកឥឡូវនេះម៉ោងដេកសិនទៅស្អែកចំឡាំងមកជួបខ្ញុំភាសាគ្នាផ្ទាល់ហ្នឹងឃើញដល់យើងច្រាស់គេប្រាប់ឯងថាស្អែកបានដល់ពេលញ៉ៃគ្នាស្អែកបានដល់ពេលញ៉ៃគ្នាគាត់ដេកអត់លក់មកយប់ហ្នឹងត្រឹសបន់ឲ្យតែអាស្អែកហ្នឹងមកឃើញស៊ីដោយសារអីដោយសារយើងអត់តាមដានចិត្តនោះហ្នឹងឯងចិត្តនឹងពជាយើងវិញយើងមានបានតាមវាបានណាជ្រួលចរាលហ្នឹងហើយនេះដូចអ្នកសួរនឹងថានឹកតារឿងអនាគតមិនតាន់មកដល់ព្រួយអញ្ចេះថាឲ្យវាទៅទៅហើយចង់គិតប៉ុណ្ណេះដកអបជិចរបស់វាណាដូអបជិចយើងធម្មតានិយាយគេថាដូប្រធានបតប៉ុន្តែអបជិចរបស់វានៅពេលដែលវានឹកខ្វល់ខ្វាយពីអារឿងអនាគតខ្លាំងហ្នឹង
ចិត្តហ្នឹងវាបញ្ជូនចេញពីខ្លួនយើងអស់វាទៅគិតតែរឿងអនាគតហ្នឹងហ្នឹងអាទិសដៅរបស់វាគោចររបស់វាវាទៅគិតតែរឿងស្អែកហ្នឹងស្អែកមិនទៅស្អែកមិនទៅស្អែកមិនទៅឃើញទេដូច្នេះចិត្តហ្នឹងអារម្មណ៍នៃចិត្តពេលហ្នឹងវាចេញពីរាងកាយយើងអស់វាទៅគិតតែហ្នឹងមិនទៅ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 ប៉ិនដល់សតិអត់ទេសតិមកមើលអាចិត្តកំពុងគិតហ្នឹងវិញឲ្យវានឹកនឹកតែឯងនឹកនឹកនឹកធម្មតាទៅប៉ិនតែមើលថាចិត្តហ្នឹងចិត្តអីកំពុងនឹកហ្នឹងចិត្តហ្នឹងចិត្តអីហ្នឹងចិត្តអីអញ្ចឹងអាសតិហ្នឹងវាឃុំគ្រងមកវិញវាដកតបពីខាងមកការពារនៅក្នុងខ្លួនយើងវិញណាអញ្ចឹងបានកលែងសតិប្រធានសុបព្រះអង្គថាមោហង្វាចិត្តតាំងមោហង្ចិត្តន្តបជានេតិអាចិត្តប្រកបដោយមោហៈល្ងងវែងគិតទៅនេះទៅនោះហ្នឹងក៏ដឹងច្បាស់ថាអូចិត្តនេះកំពុងល្វើល្វាយណាចិត្តនេះកំពុងល្ងីល្ងើអូចិត្តនេះកំពុងថាវែងចិត្តនេះកំពុងល្ងឹតដឹងណាដឹងអាចិត្តក្នុងហ្នឹងមានទៅដឹងអានោះទៀតទេអាសតិហ្នឹងឈប់ទៅមើលអានោះសតិហ្នឹងមកមើលអាចិត្តល្ងងហ្នឹងមកមើលអាចិត្តកំពុងតែវែងកំពុងតែស្អីហ្នឹងប៉ិនមិនហាមវាទេថាឲ្យវាទៅទៅវាចង់នឹកអីនឹកទៅប៉ុន្តែមានអាសតិមួយមកមើលថាតើដំណើរនៃចិត្តដែលវាល្វើល្វេងហ្នឹងវាប្រតិកម្មបែបម៉េចអញ្ចឹងទៅធូរបាត់ពួកយើងដកចំណៃរបស់វាអញ្ចឹងជាបទពិសោធន៍ងាយងាយសម្រាប់អ្នកមិនចេះបរមត្តច្រើនអីអាចយកទៅពិសោធន៍បានអត់លើសអត់លើសពីសតប្រធាន4ហ្នឹងឯងជាងកាយយកកាយជាងកាយយកចិត្តជាងកាយយកវេទនាជាងកាយយកធម៌យកមកគិតហើយទាំងអស់ហ្នឹងសតនៅក្នុងនេះទាំងអស់ពួកចិត្តលើលវេពួកវាគិតអារបស់ក្រៅខ្លួនមិនដោះសតិតាមអីតាមកាយរបស់យើងឃើញទេសតមកខ្លួនយើងទាំងអស់តាមកាយជួនកាលតាមវេទនាជួនកាលតាមចិត្តជួនកាលតាមធម៌ហ្នឹងហើយបន្តទៀតសួរថាលោកសង្ឃនិមន្តទៅបង្រៀនធម៌តាមផ្ទះឯកជនតើយ៉ាងណាដែរល្អហ្នឹងហើយល្អតាមានចាំបាច់បរៀននៅទាំងវត្តអីបរៀននៅណាក៏បានដែរបយលនៅណាក៏បានដែរធម៌ហ្នឹងប៉ុន្តែយើងឥឡូវឲ្យតែនិយាយតែបយលធម៌សំដែងធម៌ទៅដាក់ក្រែមានកម្មវិធីបុណ្យឲ្យមានសហម្បតីព្រំបានគេហៅទៅទេសនាធម៌ថាសម័យពុទ្ធគ្មានទេគ្មានលោកណាទៅទេអញ្ចឹងទេអត់ទេអាហ្នឹងពិធីបែបប្រពៃណីទេខ្លះទៅឈោជជែកគ្នាបយលទៅលយលខ្លះកំពុងអង្គុយនិយាយខ្លះកំពុងធ្វើនេះធ្វើនោះជីវិតសាមញ្ញបំផុតហើយធัวហ្នឹងប៉ុន្តែយើងយកតែប្របាក់ចូលទៅជួបលោកត្រូវធ្វើម៉េចត្រូវសុភះម៉េចត្រូវថ្វាយគប់ម៉េចដូចអញ្ចឹងទៅវាធ្វើឲ្យយើងឆ្ងាយពីធัวហ្នឹងហើយទៅធัวមុំបានពិធីបន់មួយបានស្ដាប់អារងហ្នឹងទៅជួបលោកនិយាយតែលេងឃើញទេនៅទៅជួបលោកនិយាយលេងធម្មតាមាននិយាយធัวអាយទេដល់ពេលធ្វើបន់បានមុនលបងទេសនាហ្មងវាមានជីវិតណា real life ធัวហ្នឹងវាទល់តែទៅជា mental development in daily life វាទល់តែជាការអភិវឌ្ឍផ្លូវចិត្តរបស់យើងនឹងក្នុងជីវិតប្រចាំថ្ងៃអញ្ចឹងជីវិតប្រចាំថ្ងៃចាំបន់បានស្ដាប់ធัวហ្នឹងទៅរួចទេទៅមិនរួចទេទៅរួចទេពេលបន់នឹងគ្មានស្ដាប់ធួយណាមកអប់រំជីវិតទេទេរស់អានិសងទេលើ
មានតែពុទ្ធមួយគត់ហើយតែម្ដងគត់ដែលសហម្បតីព្រំនឹងមកសូត្រសហម្បតីព្រំមិនសូត្រអញ្ចឹងផងគឺមកនិយាយប៉ិនយើងយកមកតែងជាកំណាប់ហើយដល់ពេលទទួលហើយទទួលតែម្ដងព្រះអង្គពយល់ធោះ45ឆ្នាំអត់មានណាមកសូត្រចឹងទៀតទេណាអត់មានទេប៉ិនសូត្រថាអញ្ចឹងចង់លុបបំបត្តិរឿងហ្នឹងថាអត់លុបទេប៉ិនតែក្រៅពីហ្នឹងថាធម្មៈដែលអាចជួយជីវិតយើងបានទល់តែកំណៅក្នុងតែរោងបុណ្យនេះដូចសំណួរសួរថាចុះទៅបរៀនធោះឯកជនតាមផ្ទះមិនដាច់ល្អល្អហើយនឹងធ្វើច្រើនទៅល្អហើយ